ក្រមរដ្ឋប្បវេណីនៃព្រះរាជាណាចក្រកម្ពុជាមាត្រា307ដល់មាត្រា318មាត្រា307មូលហេតុនៃការជំនុំជម្រះសាជាថ្មី1ភាគីអាចស្នើសុំប្តឹងឧបាស្រ័យតាមបណ្ដឹងទាមទារឲ្យជំនុំជម្រះសាជាថ្មីបានចំពោះសាលក្រមចុងក្រោយឬសាលដីកាចុងក្រោយដែលបានចូលជាស្ថាពរហើយក្នុងករណីដែលមានមូលហេតុណាមួយដោយរៀបរាប់ខាងក្រោមនេះកបើពុំបានចាត់តាំងតុលាការដែលបានចេញសាលក្រមឬសាលដីកាទៅតាមច្បាប់កំណត់ខបើចៅក្រមដែលពុំអាចចូលរួមក្នុងការចេញសាលក្រមឬសាលដីកាតាមច្បាប់បានចូលរួមក្នុងការចេញសាលក្រមឬសាលដីកានោះគោបើខ្វះសិទ្ធិតំណាងដែលច្បាប់បានកំណត់ឬអ្នកតំណាងដែលច្បាប់បានកំណត់ខ្វះការប្រគល់សិទ្ធិចាំបាច់សម្រាប់ធ្វើសកម្មភាពបណ្ដឹងឬខ្វះសិទ្ធិតំណាងដោយអាណត្តិខបើចៅក្រមដែលបានចូលរួមក្នុងការចេញសាលក្រមឬសាលដីកាបានប្រព្រឹត្តអំពើល្មើសដែលពាក់ព័ន្ធនឹងមុខងាររបស់ខ្លួនចំពោះរឿងក្តីងើបើភាគីបានសារភាពឬត្រូវបានរៀបរៀងក្នុងការដាក់មធ្យោបាយតទល់ឬការពៀខ្លួនដែលមានឥទ្ធិពលដល់សាលក្រមឬសាលដីកាដោយសារបទល្មើសរបស់អ្នកដទៃចបើឯកសារឬវត្ថុឯទៀតដែលបានក្លាយជាភស្តុតាងសម្រាប់សាលក្រមឬសាលដីកាត្រូវបានក្លែងឬកែប្រែដោយបន្លំឆបើសេចក្តីថ្លែងការណ៍មិនពិតរបស់សាស្ត្រសីអ្នកធ្វើកសលវិច័យអ្នកបកប្រែភាគីដែលបានធ្វើសម្បត្តិឬរបស់អ្នកតំណាងដែលច្បាប់បានកំណត់ដែលបានធ្វើសម្បត្តិបានคล้ายទៅជាផុសតាងសម្រាប់សាលក្រមឬសាលដីកាជោបើសាលក្រមឬសាលដីកាឬសេចក្តីសម្រាប់ឯទៀតផ្នែករដ្ឋប្បវេណីឬផ្នែកប្រមទ័នឬការចាត់ចែងផ្នែករដ្ឋបាលដែលជាមូលដ្ឋាននៃសាលក្រមឬសាលដីកាត្រូវបានផ្លាស់ប្ដូរដោយសារសេចក្តីសម្រេចឬការចាត់ចែងផ្នែករដ្ឋបាលនៅពេលក្រោយឆបើមានការផ្លិចបញ្ចូលសេចក្តីវិនិច្ឆ័យលើចំណុចសំខាន់ៗដែលអាចមានឥទ្ធិពលទៅលើសាលក្រមឬសាលដីកាញើបើសាលក្រមឬសាលដីកាដែលជាកម្មវត្ថុនៃបណ្ដឹងទាមទារឲ្យជំនុំជម្រះសាជាថ្មីមានការប៉ះពាល់ដល់សាលក្រមឬសាលដីកាមុនដែលបានចូលជាស្ថាពរហើយប៉ុន្តែបញ្ញត្តិនេះមិនត្រូវយកមកអនុវត្តឡើយចំពោះករណីដែលភាគីបានធ្វើការអះអាងអំពីមូលហេតុនោះនៅពេលធ្វើបណ្ដឹងឧបាស្រ័យទៅតុលាការជាន់ខ្ពស់ឬភាគីបានដឹងអំពីមូលហេតុនេះហើយតែមិនធ្វើការអះអាង2ចំពោះមូលហេតុដែលបានកំណត់ពីចំណុចខរហូតដល់ចំណុចឆនៃកថាខណ្ឌទី1ខាងលើនេះភាគីអាចដាក់ពាក្យបណ្ដឹងទាមទារឲ្យជំនុំជម្រះសាជាថ្មីបាន
លុះត្រាតែមានករណីដោយបានរៀបរាប់ខាងក្រោមនេះកករណីដែលសាលក្រមឬសាលដីកាដែលផ្ដន់ទាទោសឬសេចក្តីសម្រេចដាក់ពិន័យសេចក្តីសម្រេចដាក់ប្រាក់ពិន័យបានចូលជាស្ថាពរចំពោះអំពើដែលត្រូវដាក់ទណ្ឌកម្មខករណីដែលមិនអាចទទួលបាននៅសាលក្រមឬសាលដីកាដែលផ្ដន់ទាទោសជាស្ថាពរឬសម្បត្តិឬសេចក្តីសម្រេចដែលដាក់ប្រាក់ពិន័យជាស្ថាពរដោយសារមូលហេតុផ្សេងពីមូលហេតុថាគ្មានភ័ស្តុតាង3បើសាលដីកាសម្រេចអង្គសេចក្តីលើរឿងក្តីអំពីរឿងក្តីត្រូវបានសម្រេចនៅក្នុងការជំនុំជម្រះបណ្ដឹងឧទ្ធរណ៍រួចហើយភាគីមិនអាចដាក់ពាក្យបណ្ដឹងទាមទារឲ្យជំនុំជម្រះសាជាថ្មីចំពោះសាលក្រមរបស់តុលាការនៃការជំនុំជម្រះលើកទី1បានឡើយមាត្រា308មូលហេតុនៃការជំនុំជម្រះសាជាថ្មី2ក្នុងករណីដែលមានមូលហេតុដោយបានកំណត់ក្នុងកថាខណ្ឌទី1នៃមាត្រា307មូលហេតុនៃការជំនុំជម្រះសាជាថ្មី1ខាងលើនេះចំពោះសេចក្តីសម្រេចដែលជាមូលដ្ឋាននៃសាលក្រមឬសាលដីកាទោះជាមានការកំណត់នៅមធ្យោបាយនៃឧបាសរ័យដោយឯកឯងចំពោះសេចក្តីសម្រេចនោះក៏ដោយក៏ភិក្ខុអាចយកមូលហេតុនោះមកធ្វើជាមូលហេតុនៃការជំនុំជម្រះសាជាថ្មីចំពោះសាលក្រមឬសាលដីកានោះបានដែរមាត្រា309តុលាការនៃការជំនុំជម្រះសាជាថ្មី1បណ្ដឹងទាមទារឲ្យជំនុំជម្រះសាជាថ្មីត្រូវស្ថិតនៅក្រោមសមត្ថកិច្ចផ្ដាច់មុខរបស់តុលាការដែលបានចេញសាក្រមឬសាលដីកាដែលជាកម្មវត្ថុនៃការជំនុំជម្រះសាជាថ្មីនោះ2បណ្ដឹងទាមទារឲ្យជំនុំជម្រះសាជាថ្មីចំពោះសាលក្រមឬសាលដីកាអំពីរឿងក្តីតែមួយដែលត្រូវបានចេញដោយតុលាការច្រើនដែលមានថ្នាក់ខុសគ្នាតុលាការជាន់ខ្ពស់មានសមត្ថកិច្ចរួមបញ្ចូលនៅសាលក្រមឬសាលដីកាទាំងនោះ3ចៅក្រមដែលបានចូលរួមក្នុងការចេញសាលក្រមឬសាលដីកាដែលជាកម្មវត្ថុនៃបណ្ដឹងទាមទារឲ្យជំនុំជម្រះសាជាថ្មីពុំអាចចូលរួមក្នុងការជំនុំជម្រះនិងសម្រេចសេចក្តីអំពីបណ្ដឹងទាមទារឲ្យជំនុំជម្រះសាជាថ្មីនោះបានឡើយមាត្រា310នីតិវិធីនៃបណ្ដឹងនៃការជំនុំជម្រះសាជាថ្មីបញ្ញត្តិស្ដីពីនីតិវិធីនៃបណ្ដឹងទៅតាមលំដាប់ឋានៈនៃការជំនុំជម្រះនីមួយនីមួយត្រូវយកមកអនុវត្តដូចគ្នាផងដែរចំពោះនីតិវិធីបណ្ដឹងនៃការជំនុំជម្រះសាជាថ្មីលើកលែងតែបញ្ញត្តិនោះមានភាពផ្ទុយនឹងលក្ខណៈនៃបណ្ដឹងនៃការជំនុំជម្រះសាជាថ្មីមាត្រា311អំឡុងពេលនៃការជំនុំជម្រះសាជាថ្មី1បណ្ដឹងទាមទារឲ្យជំនុំជម្រះសាជាថ្មីត្រូវធ្វើនៅក្នុងអំឡុងពេល30ថ្ងៃដោយគិតចាប់ពីថ្ងៃដែលភិក្ខុបានដឹងអំពីមូលហេតុនៃការជំនុំជម្រះសាជាថ្មីក្រោយពេលដែលសាលក្រមឬសាលដីកាបានចូលជាស្ថាពរហើយ
ប៉ុន្តែបញ្ញត្តិនេះមិនត្រូវយកមកអនុវត្តឡើយចំពោះករណីនៃបណ្ដឹងទាមទារឲ្យជំនុំជម្រះសារជាថ្មីដែលយកមូលហេតុដែលបានកំណត់នៅក្នុងចំណុចគោឬចំណុចញើកថាខណ្ឌទី1នៃមាត្រា307មូលហេតុនៃការជំនុំជម្រះសារជាថ្មី1នៃក្រមនេះ2អំឡុងពេលដែលបានកំណត់នៅក្នុងកថាខណ្ឌទី1ខាងលើនេះมันអាចបញ្ជាបានឡើយ3ភាគីពុំអាចប្តឹងទាមទារឲ្យជំនុំជម្រះសារជាថ្មីបានឡើយប្រសិនបើអំឡុងពេល5ឆ្នាំបានកន្លងផុតដោយគិតពីថ្ងៃដែលសាលក្រមឬសាលដីកាបានចូលជាស្ថាពរឬគិតពីថ្ងៃដែលមូលហេតុនៃការជំនុំជម្រះសារជាថ្មីកើតឡើងក្នុងករណីដែលមូលហេតុនោះកើតឡើងក្រោយពេលសាលក្រមឬសាលដីកាបានចូលជាស្ថាពរប៉ុន្តែបញ្ញត្តិនេះមិនត្រូវយកមកអនុវត្តឡើយចំពោះករណីនៃបណ្ដឹងទាមទារឲ្យជំនុំជម្រះសារជាថ្មីដែលយកមូលហេតុដែលបានកំណត់នៅក្នុងចំណុចគោឬចំណុចញើកថាខណ្ឌទី1នៃមាត្រា307មូលហេតុនៃការជំនុំជម្រះសារជាថ្មី1នៃក្រមនេះមាត្រា312ចំណុចដែលត្រូវសរសេរក្នុងពាក្យបណ្ដឹងទាមទារឲ្យជំនុំជម្រះសារជាថ្មី1នៅក្នុងពាក្យបណ្ដឹងទាមទារឲ្យជំនុំជម្រះសារជាថ្មីត្រូវសរសេរនៅចំណុចដូចខាងក្រោមនេះកឈ្មោះឬនាមកនិងអាសយដ្ឋានរបស់ភាគីហើយនឹងឈ្មោះនិងអាសយដ្ឋានរបស់អ្នកតំណាងដែលច្បាប់បានកំណត់ខសញ្ញានៃសាលក្រមឬសាលដីកាដែលជាកម្មវត្ថុនៃបណ្ដឹងទាមទារឲ្យជំនុំជម្រះសារជាថ្មីនិងសេចក្តីទាមទារឲ្យជំនុំជម្រះសារជាថ្មីចំពោះសាលក្រមឬសាលដីកានោះគឺអង្គហេតុដែលត្រូវនឹងមូលហេតុនៃការជំនុំជម្រះសារជាថ្មី2ឯកសារចម្លងនៃសាលក្រមឬសាលដីកាដែលជាកម្មវត្ថុនៃបណ្ដឹងទាមទារឲ្យជំនុំជម្រះសារជាថ្មីត្រូវភ្ជាប់ជាមួយនឹងពាក្យបណ្ដឹងទាមទារឲ្យជំនុំជម្រះសារជាថ្មីមាត្រា313ការកែប្រែមូលហេតុនៃការជំនុំជម្រះសារជាថ្មីភាគីដែលបានដាក់ពាក្យបណ្ដឹងទាមទារឲ្យជំនុំជម្រះសារជាថ្មីអាចកែប្រែមូលហេតុនៃការជំនុំជម្រះសារជាថ្មីបានមាត្រា314ការលើកចោលបណ្ដឹងទាមទារឲ្យជំនុំជម្រះសារជាថ្មីនឹងការច្រានចោលការទាមទារឲ្យជំនុំជម្រះសារជាថ្មី1ក្នុងករណីដែលបណ្ដឹងទាមទារឲ្យជំនុំជម្រះសារជាថ្មីមានភាពផ្ទុយនឹងច្បាប់តុលាការត្រូវលើកចោលបណ្ដឹងនោះដោយសេចក្តីដោយដីកាសម្រេច2ក្នុងករណីដែលគ្មានមូលហេតុនៃការជំនុំជម្រះសារជាថ្មីតុលាការត្រូវច្រានចោលនឹងការទាមទារឲ្យជំនុំជម្រះសារជាថ្មីដោយដីកាសម្រេច3ប្រសិនបើដីកាសម្រេចដែលបានកំណត់នៅក្នុងកថាខណ្ឌទី2ខាងលើនេះចូលជាស្ថាពរហើយភាគីមិនអាចដាក់ពាក្យបណ្ដឹងទាមទារឲ្យជំនុំជម្រះសារជាថ្មីទៀតដោយយកមូលហេតុដូចគ្នាបានឡើយ4ចំពោះដីកាសម្រេចដែលបានកំណត់នៅក្នុងកថាខណ្ឌទី1និងទី2ខាងលើនេះអាចប្តឹងជំទាស់បានមាត្រា315ដីកាសម្រេចចាប់ផ្ដើមជំនុំជម្រះសារជាថ្មី1
ក្នុងករណីដែលមានមូលហេតុនៃការជំនុំជម្រះសារជាថ្មីតុលាការត្រូវចេញដីកាសម្រេចដើម្បីចាប់ផ្ដើមធ្វើការជំនុំជម្រះសារជាថ្មី2តុលាការត្រូវសួរភិក្ខុម្ខាងទៀតជាមុនក្នុងករណីចេញដីកាសម្រេចដោយបានកំណត់ក្នុងកថាខណ្ឌទី1ខាងលើនេះ3ចំពោះដីកាសម្រេចដែលបានកំណត់ក្នុងកថាខណ្ឌទី1ខាងលើនេះអាចប្តឹងជំទាស់បានមាត្រា316ការវិនិច្ឆ័យនឹងសម្រាប់សេចក្តីលើអង្គសេចក្តី1តុលាការត្រូវធ្វើការវិនិច្ឆ័យនិងសម្រាប់សេចក្តីលើអង្គសេចក្តីតាមទំហំនៃឧបាសស្រ័យនៅក្នុងករណីដែលដីកាសម្រាប់ចាប់ផ្ដើមជំនុំជម្រះសារជាថ្មីចូលជាស្ថាពរ2ក្នុងករណីដែលបានកំណត់នៅក្នុងកថាខណ្ឌទី1ខាងលើនេះប្រសិនបើយល់ឃើញថាសាលក្រមឬសាលដីកាត្រឹមត្រូវតុលាការត្រូវច្រានចោលការទៀមទាឲ្យជំនុំជម្រះសារជាថ្មីបាន3លើកលែងតែក្នុងករណីដោយកថាខណ្ឌទី2ខាងលើនេះតុលាការត្រូវលុបចោលនៅសាលក្រមឬសាលដីកាហើយត្រូវសម្រេចសេចក្តីជាថ្មីទៀតមាត្រា317ពាក្យសុំឲ្យជំនុំជម្រះសារជាថ្មីចំពោះដីកាសម្រេច1ចំពោះដីកាសម្រេចដែលអាចប្តឹងឧបាស្រ័យដោយបណ្តឹងជំទាស់ហើយបានចូលជាស្ថាពរអាចដាក់ពាក្យសុំឲ្យជំនុំជម្រះសារជាថ្មីបាន2បញ្ញត្តិចាប់ពីមាត្រា307មូលហេតុនៃការជំនុំជម្រះសារជាថ្មី1រហូតដល់មាត្រា316ការវិនិច្ឆ័យនិងសម្រេចសេចក្តីលើអង្គសេចក្តីខាងលើនេះត្រូវយកមកអនុវត្តដូចគ្នាផងដែរចំពោះពាក្យសុំដែលបានកំណត់នៅក្នុងកថាខណ្ឌទី1ខាងលើនេះមាត្រា318បណ្ដឹងទាមទារឲ្យជំនុំជម្រះសារជាថ្មីដោយតតិយជន1បើដើមចោតនឹងចុងចម្លើយបានទទួលនៅសាលក្រមឬសាលដីកាដោយរួមគំនិតគ្នាក្នុងគោលបំណងធ្វើឲ្យបាត់បង់សិទ្ធិឬផលប្រយោជន៍របស់តតិយជនតតិយជននោះអាចធ្វើឧបាសស្រ័យដោយបណ្ដឹងទាមទារឲ្យជំនុំជម្រះសារជាថ្មីចំពោះសាលក្រមឬសាលដីកាចុងក្រោយដែលបានចូលជាស្ថាពរនោះបាន2បណ្ដឹងទាមទារឲ្យជំនុំជម្រះសារជាថ្មីដែលបានកំណត់ក្នុងកថាខណ្ឌទី1ខាងលើនេះដើមចោតនិងចុងចម្លើយត្រូវខ្លាយទៅជាពហុចុងត្រូវខ្លាយទៅជាសហចុងចម្លើយ3បញ្ញត្តិនៃមាត្រា41បទបញ្ជាស្ដីពីការវិនិច្ឆ័យលើសហបណ្ដឹងចាំបាច់នៃក្រមនេះត្រូវយកមកអនុវត្តដោយគ្នាផងដែរចំពោះជនដែលជាសហចុងចម្លើយតាមកថាខណ្ឌទី2ខាងលើនិងតតិយជនដែលបានដាក់ពាក្យបណ្ដឹងទាមទារឲ្យជំនុំជម្រះសារជាថ្មីតាមកថាខណ្ឌទី1ខាងលើនេះyou